អាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានចាត់ទុកថាដោយសារតម្លៃសន្តិភាពស្ថិរភាពនេះហើយទើបបង្កើតស្រុកតាឡូសានជ័យនេះឡើងដើម្បីបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋដល់កម្មជនដើរដែលជាការយកចិត្តទុកដាក់គិតគូរពីសំណាក់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាអាយដាមមានប្រសាសន៍លើកឡើងបែបនេះនាថ្ងៃទី19ខែមិថុនាឆ្នាំ2019នៅក្នុងឱកាសអញ្ជើញប្រកាសបង្កើតនិងដាក់ឲ្យដំណើរការរដ្ឋបាលស្រុកតាឡូសានជ័យតាមអនុក្រឹត្យលេខ07ចុះថ្ងៃទី8ខែមករាឆ្នាំ2019និងអនុក្រឹត្យលេខ706ចុះថ្ងៃទី10ខែមិថុនាឆ្នាំ2019ប្រកាសចូលកាន់មុខតំណែងសមាជិកក្រុមប្រឹក្សាឃុំតាឡូសានជ័យ15រូបស្រី2រូបអនុក្រឹត្យលេខ806ចុះថ្ងៃទី12ខែមិថុនាឆ្នាំ2019ត្រូវបានតែងតាំងលោកសំណារិទ្ធឲ្យកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលស្រុកតាឡូសានជ័យនិងប្រកាសរបស់ក្រសួងមហាផ្ទៃលេខ4997ត្រូវបានតែងតាំងលោកឡុងសុជាតិលោកស្រីហេងបូរ៉ានីលោកចេងប៊ុនលេខនិងលោកអ៊ុតសុខាជាអភិបាលរងស្រុកតាឡូសានជ័យលោកសឿនសណារ័នប្រធានក្រុមប្រឹក្សាតាឡូសានជ័យថ្មីតំណាងក្រុមប្រឹក្សានិងគណៈអភិបាលស្រុកបានផ្ដាច់ញាអស់កម្លាំងកាយចិត្តជំរុញកិច្ចអភិវឌ្ឍមូលដ្ឋានផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានល្អត្រូវមានគណនេយ្យភាពផ្ទាល់ជាមួយប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញច្បាប់និងលិខិតបទដ្ឋាននានាខិតខំពង្រឹងនៅធ្លុងសាមគ្គីភាពឯកភាពផ្ទៃក្នុងទាំងក្នុងជួរក្រុមប្រឹក្សាគណៈអភិបាលសម្ដៅធ្វើឲ្យបានជោគជ័យក្នុងការអភិវឌ្ឍកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិទី6អាយដាមម៉ៅធនិនបានថ្លែងថាផ្ដើមចេញពីសន្តិភាពស្ថិរភាពនេះហើយទើបធ្វើឲ្យសង្គមជាតិទាំងមូលមានការអភិវឌ្ឍជាក់ស្ដែងដូចភូមិសាស្ត្រឃុំផ្ទះរុងនិងឃុំតាឡូពីមុនគឺជាតំបន់សង្គ្រាមតែឥឡូវនេះបានប្រែក្លាយទៅជាតំបន់មានការអភិវឌ្ឍហើយត្រូវបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានយកចិត្តទុកដាក់បង្កើតស្រុកតាឡូសានជ័យជាស្រុកកូនពៅរបស់ខេត្តពោធិ៍សាត់នេះឡើងដើម្បីបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋដល់កម្មជនដើរនៅចំពោះមុខរដ្ឋបាលខេត្តអញ្ញាធិបន្តនឹងជំរុញការអភិវឌ្ឍស្រុកតាឡូសានជ័យឲ្យក្លាយទៅជាតំបន់រដ្ឋបាលស្អាតល្អគំរូទាំងក្នុងជួរក្រុមប្រឹក្សាគណៈអភិបាលនិងមន្ត្រីថ្នាក់ក្រោមដើម្បីឲ្យការអភិវឌ្ឍនៅតំបន់នេះមានភាពរលូននិងទទួលបានជោគជ័យផ្លែផ្កានោះគឺមានតែបងប្អូនប្រជាពលរដ្ឋយើងរស់នៅក្នុងតំបន់នេះចូលរួមសហការទាំងអស់គ្នាបើមិនដូច្នោះទេការអភិវឌ្ឍមិនទៅរួចនោះឡើយតែទោះបីជាយ៉ាងណាក៏ដោយឯកឧត្តមសង្ឃឹមថាមិនយូរមិនឆាប់ស្រុកតាឡូសានជ័យពិតជាទទួលបាននូវសមិទ្ធផលថ្មីថ្មីជាច្រើនមិនចាញ់ស្រុកដទៃទៀតនោះឡើយព្រោះថាក្រុមប្រឹក្សានិងគណៈអភិបាលសុទ្ធតែជាធនធានមនុស្សមានបទពិសោធន៍លើការគ្រប់គ្រងដឹកនាំនិងទទួលបានស្នាដៃជាច្រើនតាមរយៈកន្លងមកគឺមានតែរួមគ្នាធ្វើរួមគ្នាដោះស្រាយរួមគ្នាអនុវត្តជាមួយគ្នានោះត្រូវបន្តថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់គ្រប់គ្រងធនធានធម្មជាតិដោះស្រាយបញ្ហាប្រឈមនៅមូលដ្ឋានជំរុញការគៀងគរនិងលើកទឹកចិត្តដល់អ្នកវិនិយោគអភិវឌ្ឍសហគ្រាសខ្នាតតូចមធ្យមសម្រាប់បង្កើតឱកាសការងារនិងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យកាន់តែប្រសើរឡើងរដ្ឋបាលស្រុកគប្បីបង្កលក្ខណៈងាយស្រួលជូនប្រជាពលរដ្ឋមកទទួលសេវាសាធារណៈកន្លែងតែមួយច្រកចេញចូលតែមួយស្របទៅតាមគោលការណ៍បែបបទនិងនីតិវិធីដែលច្បាប់បានកំណត់បើមានវិវាទដីធ្លីត្រូវព្យាយាមដោះស្រាយសម្របសម្រួលប្រកបដោយតម្លាភាពយុត្តិធម៌និងបញ្ជាឲ្យបាននៅអំពើហិង្សាមិនបង្កភាពថ្នាំងថ្នាក់និងបើកបេះដូងឲ្យទូលាយក្នុងនាមយើងជាអ្នកបម្រើប្រជាពលរដ្ឋ